ដើមឡើយនៃឈ្មោះប្រាសាទនេះគឺមានឈ្មោះពីរដែលយោងតាមសញ្ញាចារឹកគឺឈ្មោះថាស្រីសូរ្យគិរីឬក៏ស្រីសូរ្យគិរីបន្ទាប់មកមានឈ្មោះមួយទៀតដែលយើងប្រើសប្តាហ៍ថ្ងៃដែរគឺស្រីសូរ្យបរិពតប៉ុន្តែអ្វីដែលយើងស្គាល់គ្រប់គ្នាហាក់បីដូចជាលេខគីឡូនោះគឺជីសូនេះឯងបាទប្រទេសកម្ពុជាដែលមានឈ្មោះជាផ្លូវការថាព្រះរាជាណាចក្រកម្ពុជាគឺជាប្រទេសមួយក្នុងចំណោមប្រទេសទាំង10នៅក្នុងអាស៊ានដែលស្ថិតនៅភាគខាងត្បូងឈៀងខាងកើតនៃភូមិភាគអាស៊ីដែលមានប្រជាជនភាគច្រើនប្រកបរបរកសិករប្រទេសដ៏តូចមួយនេះពោរពេញទៅដោយវប្បធម៌និងអរិយធម៌ជាច្រើនដែលបានបន្សល់ទុកពីបុព្វបុរសខ្មែរជំនាន់មុននៅថ្ងៃនេះដែរពួកខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅកាន់ប្រាសាទមួយនៅឯខេត្តតាកែវដែលមានឈ្មោះថាប្រាសាទភ្នំជីសូបើសិនអ្នកទាំងអស់គ្នាធ្វើដំណើរពីភ្នំពេញទៅកាន់ប្រាសាទភ្នំជីសូអ្នកទាំងអស់គ្នាអាចជិះតាមផ្លូវជាតិលេខ2ដែលមានចម្ងាយប្រហែលជា49គីឡូម៉ែត្ររយៈពេលនៅក្នុងការធ្វើដំណើរប្រហែលជា1ម៉ោងកន្លះអ្នកទាំងអស់គ្នានឹងបានទៅដល់ប្រាសាទភ្នំជីសូនៅឯខេត្តតាកែវហើយពួកយើងក៏សូមណែនាំអ្នកទាំងអស់គ្នាឲ្យបានស្គាល់លោកអ៊ំដុសសម្បត្តិគាត់គឺជាអ្នកថែរក្សាប្រាសាទនៅទីនេះបាទអរគុណក្មួយដែលនិស្សិតមកពីភ្នំពេញណាថាអ៊ំគឺជាអ្នកជួយមើលថែនៃប្រាសាទនេះណាទាំងប្រមាណនេះណាបើចង់ដឹងអាយុអ៊ំប្រាប់បានទៀតអ៊ំមានអាយុ64ឆ្នាំហើយណាមកដល់ពេលនេះបាទទីតាំងនេះចង់ចែកចេញជាពីរណាទីតាំងដែលប្រវត្តិពីដើមនិងសម័យឥឡូវដែលយើងគេស្គាល់គ្រប់គ្នាណាពីដើមគេឲ្យឈ្មោះថាទីតាំងប្រាសាទភ្នំជីសូស្ថិតនៅក្នុងភូមិស្លាឃុំរវៀងស្រុកសំរោងនៃខេត្តតាកែវតែបច្ចុប្បន្ននេះគឺស្ថិតនៅក្នុងភូមិដកពរឃុំរវៀងស្រុកសំរោងខេត្តតាកែវអញ្ចឹងបើយើងនិយាយពីឈ្មោះភូមិស្លានេះមាននៅតំបន់ជើងភ្នំនេះមានក៏ប៉ុន្តែអត់មាននៅជើងភ្នំនេះទេគឺមានចម្ងាយប្រហែលជា4គីឡូម៉ែត្រពីនេះទៅអញ្ចឹងបើនិយាយពីតំបន់នេះបើអាចរាប់ជាតំបន់ថាភូមិស្លាអានឹងគឺជារឿងខាងដើមឯណាខ្ញុំអត់ដឹងថាខុសឬត្រូវទេអានឹងជារឿងពីដើមប៉ុន្តែឥឡូវនេះគឺដូចខ្ញុំជំរាបអញ្ចឹងស្ថិតនៅក្នុងភូមិដកពរឃុំរវៀងស្រុកសំរោងខេត្តតាកែវពីព្រោះថានៅក្នុងឃុំរវៀងនេះគឺមានដល់23ភូមិនៃឃុំហ្នឹងណាដែលជាតំបន់ភ្នំជីសូហ្នឹងមានភូមិច្រើននៅទីនេះបាទមែនតែនទៅមកដល់ពេលនេះបើបងប្អូនអញ្ជើញមកពីភ្នំរាជធានីភ្នំពេញតាមខេត្តនានានៃតំបន់ពាយ័ព្យឬក៏តំបន់ខាងជើងហ្នឹងណាយើងអាចឆ្លងកាត់រាជធានីហ្នឹងគឺទៅធ្វើដំណើរតាមផ្លូវជាតិលេខ2ក៏បានផ្លូវជាតិលេខ3ក៏បានកាលណានិយាយពីឈ្មោះប្រាសាទឥឡូវនេះយើងតែងតែយកឈ្មោះដែលនិយមឲ្យដឹងគ្រប់គ្នាទេណាដើមឡើយនៃឈ្មោះប្រាសាទនេះគឺមានឈ្មោះពីរប៉ុន្តែនៃតែមួយណាដើមឡើយនៅក្នុងសីលាចារឹកដែលយោងតាមសញ្ញាចារឹកគឺឈ្មោះថាស្រីសូរ្យគិរីឬក៏ស្រីសូរ្យគិរីណាបន្ទាប់មកមានឈ្មោះមួយទៀតដែលយើងប្រើសប្តាហ៍ថ្ងៃដែរគឺស្រីសូរ្យបរិពតនឹងប៉ុន្តែអ្វីដែលយើងស្គាល់គ្រប់គ្នាហាក់បីដូចជាលេខគីឡូនោះគឺជីសូនេះឯងបាទប្រាសាទនេះកសាងឡើងដើម្បីគោរពសក្ការៈបូជាចំពោះអាទិទេពមួយអង្គនៅក្នុងព្រហ្មញ្ញសាសនាគឺព្រះឥសូរណាឬក៏ហៅថាសេវនិយមនៅក្នុងឆ្នាំ1970ហ្នឹងទសវត្សរ៍ឆ្នាំ70ហ្នឹងគឺមានការទម្លាក់គ្រាប់បែកខ្លាំងបំផុតនៅទីនេះរហូតដល់ខូចប្រាសាទសឹងតែអស់ណាបាទមកដល់សម័យកាល3ឆ្នាំ8ខែ20ថ្ងៃរបស់បងប្អូននេះគឺកន្លែងនេះទៅជាកន្លែងមួយដែលជាកន្លែងដែលគេហៅថាកែប្រែមនុស្សឬក៏គុកអញ្ចាំងបើនិយាយពីតកតងនឹងព័ត៌មានប្រាសាទគឺមានការយកចិត្តទុកដាក់មើលថែច្រើនណាបាទឥឡូវនេះ
ก็ដោយសារការយកចិត្តទុកដាក់របស់ក្រសួងវប្បធម៌ហ្នឹងក៏បានជួសជុលពង្រឹងបន្ថែមនៅប្រាង្គប្រាសាទមួយចំនួនដែលរកលនឹងរលំទាក់ទងនឹងភ្ញៀវទេសចរជាតិហ្នឹងហាក់បីដូចជាមានការក្រោកដែរណាប៉ុន្តែទើបតែធ្លាក់នៅក្នុងឆ្នាំ2025នេះធ្លាក់បន្តិចណាធ្លាក់បន្តិចណាចំពោះខ្ញុំក្នុងនាមជាពលរដ្ឋនៅទីនេះហើយក៏ក្នុងនាមខ្ញុំជាអ្នកជួយសម្អាតថែរក្សានៅប្រាសាទទាំងអស់នេះមានតែប៉ុណ្ណេះទេមានតែថាសូមពៀវនាវដល់បងប្អូនទាំងអស់ដែលជាប្រជារាស្ត្រខ្មែរដែលលោកស្រឡាញ់អំពីវប្បធម៌ប្រពៃណីទំនៀមទម្លាប់ឬក៏កេរដំណែលដូនតានឹងអញ្ជើញមកទស្សនានេះបានច្រើនដើម្បីសិក្សាស្វែងយល់អំពីតម្លៃនៃអរិយធម៌ដែលមាននៅក្នុងសម័យនោះណាទី1ទី2ប្រសិនបើពួកគាត់អញ្ជើញមកហើយសូមមេត្តាសំខាន់បំផុតគឺលើកដៃសំពះហ្មងពីរឿងកាកសំណល់ចំណីអាហារដែលលោកភ្ជាប់មកនេះពិសេសបំផុតគឺដូចជាស្បោងផ្លាស្ទិកដូចជាអីមួយចំនួនហ្នឹងសំខាន់បំផុតគឺស្បោងផ្លាស្ទិកហ្នឹងហើយយកមកសុំមេត្តារកកន្លែងដាក់ក្នុងធុងសម្រាមឲ្យស្រួលដួលជំរាបថានៅក្នុងប្រាសាទទាំងមូលក្នុងប្រាសាទគឺអត់ដាក់ធុងសម្រាមទេតែដាក់នៅខាងអញ្ចឹងមានន័យថាខាងក្នុងមិនដាក់ទេវាអត់ទៅល្អមើលអញ្ចឹងតែដាក់កន្លែងណាមួយដែលឃើញថារៀងសមរម្យហើយជាដៃនឹងដាក់អញ្ចឹងសូមយកធុងសម្រាមកាកសំណល់ទាំងនោះដាក់ក្នុងធុងសម្រាមស្រួលនឹងការប្រមូលយកទៅចោលយកទៅទុកដាក់ឲ្យបានគត់មុតណាទី1ទី2សុំបើមកហើយចំពោះទៅទីនេះផ្ទាល់ណាទីនេះផ្ទាល់ហ្មងកុំបោះសម្រាមនឹងទៅចោលលើឡើងថ្ងៃថ្នាក់ដដើមនេះជើងប្រាសាទនេះវាអត់ទៅសមវាពីម្នាក់ទៅម្នាក់ពីម្នាក់ទៅម្នាក់ទៅឃើញគ្នាតទៅវាចេះតែចោលច្រើនទៅវាអត់ល្អមើលធម្មតាហើយណាហ្នឹងណាបាទបើសិនជាព្រៃវាជារឿងព្រៃហើយក៏ប៉ុន្តែសំខាន់បំផុតរបស់ដែលមិនគួរមើលហ្នឹងក៏វាអត់ទៅល្អទេហ្នឹងមើលបាទទី2ចំពោះក្មេងៗសុំមេត្តារឿងយកហ្វឺតយកទឹកលប់ទៅសរសេរនៅប្រាសាទគឺសុំអធិស្ឋានឈប់បន្តទៅបើសិនជាមានណាបាទពីព្រោះថាអត់ល្អទេខ្មាស់គេណាស់